ូមអនុញ្ញាតគោរពសួស្តីដល់អ្នកទាំងអស់គ្នាដែលកំពុងទស្សនានៅវីដេអូមួយនេះស្វាគមន៍មកកាន់វីដេអូថ្មីពីខ្ញុំបាទសែនជីវ័នហើយនៅក្នុងថ្ងៃនេះក៏មិនខុសពីរាល់ដងដែរគឺខ្ញុំនឹងចែករំលែកនៅចំណេះដឹងមួយចំនួនដែលប្រធានបទនៅក្នុងថ្ងៃនេះគឺខ្ញុំនិយាយតាក់ទងទៅនឹងស្ថាប័នជាតិដែលខ្ញុំនិយាយអំពីស្ថាប័នធំៗមួយចំនួនដែលអាចថាអ្នកទាំងអស់គ្នាអ្នកមួយចំនួនក៏ធ្លាប់បានដឹងអ្នកខ្លះមិនធ្លាប់បានដឹងប៉ុន្តែខ្ញុំគ្រាន់តែនិយាយជាឈ្មោះជាកូនកូនទេខ្ញុំអាចបាននិយាយអំពីតួនាទីភារកិច្ចនិងដំណើរការនៃការប្រព្រឹត្តទៅរបស់ក្រសួងស្ថាប័នទាំងអស់នោះទេអញ្ចឹងសូមបញ្ជាក់ខ្ញុំគ្រាន់តែនិយាយតាក់ទងទៅនឹងឈ្មោះប៉ុណ្ណោះអូខេហើយចំពោះតាក់ទងទៅនឹងតួនាទីភារកិច្ចក៏ដូចជាការដឹកនាំផ្សេងៗខ្ញុំនឹងលម្អិតនៅក្នុងវីដេអូក្រោយៗទៀតបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងអូខេអញ្ចឹងខ្ញុំថ្ងៃនេះខ្ញុំនឹងនិយាយទី1តាក់ទងទៅនឹងស្ថាប័នជាតិកម្ពុជានិយាយអំពីក្រសួងស្ថាប័នផ្សេងផ្សេងអូខេអញ្ចឹងអាចថាខ្ញុំលើកយកមកក្នុងថ្ងៃនេះអាចថាវាមិនបានអស់ឬក៏គ្រប់ជ្រុងជ្រោយទេដោយសារឯងវាមានការប្រែប្រួលបន្តទៀតទៅតាមអាណត្តិនីមួយនីមួយអញ្ចឹងទី1ខ្ញុំនិយាយអំពីស្ថាប័នជាតិកម្ពុជាហើយចំពោះស្ថាប័នជាតិកម្ពុជាទាំងអស់នោះរួមមានស្ថាប័នព្រះមហាក្សត្រក្រុមប្រឹក្សារីសម្បត្តិក្រុមប្រឹក្សាធម្មនុញ្ញនៃប្រជាជាតិកម្ពុជាឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមរដ្ឋសភានៃប្រជាជាតិកម្ពុជាប្រតិភូនៃប្រជាជាតិកម្ពុជាស្ថាប័នតុលាការអង្គការអយ្យការគណៈរដ្ឋមន្ត្រីឧត្តមក្រុមប្រឹក្សាការពិជាតិគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតអូខេអ្វីដែលខ្ញុំរៀបរាប់ខាងលើនេះគឺមិនបានត្រូវតាមឋានានុក្រមអីទេគាត់ថាខ្ញុំស្រាវជ្រាវមកគឺតាក់ទងទៅនឹងស្ថាប័នជាតិកម្ពុជាគឺមានប្រមាណចំណុចដែលខ្ញុំរៀបរាប់ខាងលើហ្នឹងអូខេបន្ទាប់ពីខ្ញុំបានរៀបរាប់នៅស្ថាប័នជាតិកម្ពុជាហើយគឺខ្ញុំនឹងនិយាយអំពីស្ថាប័នមួយចំនួនដែលក្នុងនោះមានគណៈទីស្តីការគណៈរដ្ឋមន្ត្រីនិងក្រសួងស្ថាប័នក៏ដូចជារដ្ឋលេខាធិការដ្ឋានមួយចំនួនដែលមានក្នុងពេលបច្ចុប្បន្ននេះចឹងទី1គឺទីស្តីការគណៈរដ្ឋមន្ត្រីឯងគឺកម្ពុជាធំជាងគេបងអស់អាចថាឋានៈស្មើក្រសួងដូចគ្នាមែនប៉ុន្តែបើគេរៀបចំឬក៏សរសេរជាឋានានុក្រមគឺគេសរសេរទីស្តីការគណៈរដ្ឋមន្ត្រីមុនហើយហើយក្នុងនោះមានក្រសួងមហាផ្ទៃដែលជាក្រសួងអាចថាជាក្រសួងមួយដ៏ធំហើយក្រសួងការពិជាតិក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក្រសួងអភិវឌ្ឍជនបទក្រសួងពាណិជ្ជកម្មក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍ក្រសួងរ៉ែនិងធម្មពលក្រសួងផែនការក្រសួងអប់រំយុវជននិងកីឡាក្រសួងសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ក្រសួងបរិស្ថានក្រសួងធនធានទឹកនិងឧតុនិយមក្រសួងព័ត៌មានក្រសួងយុតិធម៌ក្រសួងអធិការកិច្ចក្រសួងប្រៃសណីនិងទូរគមនាគមន៍ក្រសួងសុខាភិបាលក្រសួងសាធារណការនិងដឹកជញ្ជូនក្រសួងវប្បធម៌និងវិចិត្រសិល្បៈក្រសួងទេសចរក្រសួងធម្មការនិងសាសនាក្រសួងកិច្ចការនារីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈក្រសួងមុខងារសាធារណៈបន្តមកទៀតគឺចូលដល់រដ្ឋលេខាធិការដ្ឋានដែលមានឋានៈស្មើនឹងក្រសួងដែលក្នុងនោះមាន
រដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលនិងរដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែនដែលរដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែននេះគឺទើបតែបង្កើតថ្មីៗនៅនីតិកាលក្រោយបោះឆ្នោតថ្មីៗនេះទេពីមុនមកគឺអត់មានទេសូមបញ្ជាក់យ៉ាងហើយគឺឯកសារចាស់មួយចំនួនបើសិនជាយើងអ្នករៀនរដ្ឋបាលសាធារណៈក៏ដូចជាអ្នករៀនច្បាប់មួយចំនួនដែលគាត់រៀនតាក់ទងទៅនឹងមេរៀនសេចក្តីផ្ដើមរដ្ឋបាលហើយគេនិយាយអំពីក្រសួងស្ថាប័ននានាច្បាស់ណាស់គឺឯកសារចាស់នៅតាមសាលាមួយចំនួនគឺអត់ទាន់បញ្ចូលរដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែនទេខ្ញុំហ៊ានជឿជាក់បែបនឹងតែម្ដងដោយសារតែឯកសារដែលខ្ញុំឃើញថាមិត្តភ័ក្តិក៏ដូចជាបងប្អូនមួយចំនួនដែលគាត់រៀនថ្មីថ្មីនេះខ្ញុំមើលឯកសាររបស់គាត់ដែលគាត់រៀននៅឆ្នាំមូលដ្ឋានសេចក្តីផ្ដើមរដ្ឋបាលសាធារណៈណាគឺឃើញថាសាលាមួយចំនួនគឺអត់ទាន់បានអាប់ដេតទេគឺនៅអត់ទាន់បញ្ចូលរដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែននៅឡើយទេអូខេអញ្ចឹងនេះគឺជាក្រសួងស្ថាប័នឬក៏រដ្ឋលេខាធិការដ្ឋានដែលខ្ញុំរៀបរាប់ខាងលើហ្នឹងបន្តមកទៀតគឺខ្ញុំនឹងនិយាយអំពីស្ថាប័នមួយចំនួនដែលអាចថាគឺជាស្ថាប័នដែលសំខាន់ដែរប៉ុន្តែវាមិនមែនឋានៈស្មើនឹងក្រសួងឬក៏រដ្ឋលេខាធិការដ្ឋានអីទេអញ្ចឹងក្នុងនោះគឺអាចថាវាជាផ្នែកមួយរបស់រដ្ឋអាចថាជាគណៈកម្មការរបស់រដ្ឋាភិបាលឬក៏អាជ្ញាធរឬក៏ក្រុមប្រឹក្សាអីចឹងទៅដែលក្នុងនោះវាមានធនាគារជាតិនៃកម្ពុជាឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់ឧត្តមក្រុមប្រឹក្សាសេដ្ឋកិច្ចជាតិឧត្តមក្រុមប្រឹក្សាជាតិអប់រំក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាក្រុមប្រឹក្សាជាតិអភិវឌ្ឍដោយចីរភាពក្រុមប្រឹក្សាជាតិសេដ្ឋកិច្ចនិងសង្គមឌីជីថលស្ថាប័នប្រឆាំងអំពើពុករលួយគណៈកម្មាធិការកែទម្រង់រដ្ឋបាលសាធារណៈគណៈកម្មាធិការដឹកនាំការកែទម្រង់ច្បាប់គណៈកម្មាធិការដឹកនាំការកែទម្រង់ប្រព័ន្ធយុតិធធម៌គណៈកម្មការជាតិគ្រប់គ្រងគ្រោះមហន្តរាយគណៈកម្មាធិការជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកគណៈកម្មាធិការជាតិសម្រាប់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិហើយក្នុងនោះក៏មានគណៈកម្មការជាតិគ្រប់គ្រងនិងអភិវឌ្ឍតំបន់ឆ្នេរសមុទ្រកម្ពុជាគណៈកម្មាធិការជាតិវាយតម្លៃទីក្រុងស្អាតគណៈកម្មាធិការជាតិទន្លេមេគង្គកម្ពុជាអញ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនអញ្ញាធរជាតិដោះស្រាយទំនាស់ដីធ្លីអញ្ញាធរជាតិដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការអញ្ញាធរសេវាហិរញ្ញវត្ថុមិនមែនធនាគារអញ្ញាធរអគិសនីកម្ពុជាអញ្ញាធរទន្លេសាបដែលស្ថាប័នទាំងអស់នេះអាចថាស្ថាប័នខ្លះគឺមានប្រធានស្ថាប័នមានឋានៈរហូតដល់ទេសរដ្ឋមន្ត្រីជាក់ស្ដែងគឺស្ថាប័នប្រចាំអំពើពុករលួយវាមិនមែនជាក្រសួងទេប៉ុន្តែស្ថាប័ននេះគឺប្រធានស្ថាប័នគឺមានតំណែងមានឋានៈស្មើនឹងគឺជាទេសរដ្ឋមន្ត្រីអូខេអញ្ចឹងសូមបញ្ជាក់ស្ថាប័នខ្លះគឺមិនមែនជាក្រសួងទេប៉ុន្តែឋានៈដឹកនាំស្ថាប័ននោះអាចមានឋានៈរហូតដល់ទេសរដ្ឋមន្ត្រីចំណែកក្រសួងខ្លះថ្នាក់ដឹកនាំក្រសួងមានតំណែងជាទេសរដ្ឋមានតំណែងជាឧបនាយករដ្ឋមន្ត្រីផងនិងជារដ្ឋមន្ត្រីផងឧទាហរណ៍ក្រសួងមហាផ្ទៃដែលមានឯកឧត្តមអភិសន្តិបណ្ឌិតសរសុខាដែលលោកគឺជាឧបនាយករដ្ឋមន្ត្រីផងនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃផងឧទាហរណ៍មួយទៀតគឺក្រសួងការពារជាតិដែលមានឯកឧត្តមនាយឧត្តមស្នេហ៍ទាសីហាដែលជាកូនប្រុសរបស់សម្តេចវិជ័យសេនាធិបាញ់បច្ចុប្បន្នឯកឧត្តមនាយឧត្តមស្នេហ៍ទាសីហាលោកគឺជាឧបនាយករដ្ឋមន្ត្រីផងនិងជារដ្ឋមន្ត្រីក្រសួងការពារផងអូខេអញ្ចឹងដូចខ្ញុំរៀបរាប់ខាងលើហ្នឹងគឺសុទ្ធតែជាស្ថាប័នសំខាន់កំពូលហើយតែយើងត្រូវតែដឹងប៉ុន្តែខ្ញុំគ្រាន់តែប្រាប់ជាឈ្មោះទេខ្ញុំសូមបញ្ជាក់គឺខ្ញុំអត់ទាន់បាននិយាយតាក់ទងទៅនឹងតួនាទីភារកិច្ចក៏ដូចជាដំណើរការនៃការប្រព្រឹត្តទៅរបស់ក្រសួងស្ថាប័ននីមួយៗទេហ្នឹងគឺសុទ្ធតែនិយាយខ្លីគឺសុទ្ធតែជាតិ
ប៉ុន្តែខ្ញុំអត់ទាន់និយាយតាក់ទងនឹងថ្នាក់ក្រោមជាតិទេអញ្ចឹងស្ថាប័នដែលនៅថ្នាក់ក្រោមជាតិទី1គឺក្រមពក្សារាជធានីខេត្តនិងក្រមពក្សាក្រុងស្រុកខណ្ឌអីហ្នឹងបន្ទាប់ទៀតគឺគណៈអភិបាលគណៈបញ្ជាការឯកភាពរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌក្រមពក្សាឃុំសង្កាត់និងអង្គភាពច្រកជីងចូលតែមួយនិងចុងក្រោយមកអស់គឺការិយាល័យប្រជាពលរដ្ឋអញ្ចឹងអ្វីដែលខ្ញុំរៀបរាប់ខាងក្រោមនេះគឺសុទ្ធតែជាថ្នាក់ក្រោមជាតិហើយដែលខ្ញុំរៀបរាប់ចុងក្រោយក្រៅពីហ្នឹងគឺសុទ្ធតែថ្នាក់ជាតិទាំងអស់អូខេអញ្ចឹងខ្ញុំសង្ឃឹមថាវីដេអូដែលខ្ញុំធ្វើក្នុងថ្ងៃនេះវានឹងបានជាប្រយោជន៍ចែកជូនអ្នកទាំងអស់គ្នាជាពិសេសអ្នកដែលរៀនផ្នែកតកតងច្បាប់នឹងរដ្ឋបាលសាធារណៈនិងមហាជនទូទៅក៏គួរតែយល់ដឹងដែរដោយសារឈ្មោះក្រសួងនាពេលបច្ចុប្បន្ននេះមានការប្រែប្រួលច្រើនជាក់ស្ដែងក្រសួងឧទាហរណ៍តកតងទៅនឹងក្រសួងរ៉ែនិងធម្មពលពីមុនក្រសួងធនធានរ៉ែអីចឹងទៅតែលោកគេដូរទៅជាក្រសួងរ៉ែនិងធម្មពលឧទាហរណ៍ថាក្រសួងឧស្សាហកម្មពីមុនក្រសួងឧស្សាហកម្មរ៉ែនិងធម្មពលឥឡូវក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវីនវ័តអញ្ចឹងវាមានការប្រែប្រួលវាអត់ដូចពីមុនទេទៅតាមអាណត្តិតាមនីតិកាលនីមួយៗអញ្ចឹងយើងត្រូវតាមទាន់នៅត្រង់ចំណុចទាំងអស់នេះផងដូចស្អីវាជាប្រយោជន៍សម្រាប់យើងអូខេអញ្ចឹងខ្ញុំសន្យាថាវីដេអូក្រោយៗគឺខ្ញុំនឹងនិយាយអំពីស្ថាប័ននីមួយៗដើម្បីចែកជូនអ្នកទាំងអស់គ្នាអញ្ចឹងវីដេអូមួយនេះគឺសូមបញ្ចប់តាំងតែប៉ុណ្ណេះបើសិនជាមានចំណុចខុសឆ្គងតាំងប្រការណាមួយសូមមេត្តាខន្តីអភ័យទោសដល់លោកខ្ញុំបាទផងអញ្ចឹងវីដេអូមួយនេះសូមបញ្ចប់តាំងតែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា